ទី1បាទទឹកទី1គូម៉ារ៉ាតុនផ្ដាច់ព្រ័ត្របង្គោលក្រហមបុណ្យភ័យគុណខ្មែរបង្គោលគៀប្រាក់ចត្រាអាជ្វេទីប្រាក់ចត្រាលើកជើងធំប៉ាប្រដាប់ការពារលោកកញ្ញាកដាសម្រួលបន្តិចវាយជាបន្តគូនេះចង់ឲ្យដាច់តែម្ដងបើជាចាញ់បន្ទូជាឲ្យដាច់បើបៃបានសឡប់កាន់តែល្អកុំឲ្យមានការបារិគុណបាថារឿងបន្ទុកអីច្រើនបើសិនជាវាយបាមិនដាច់អាយ៉ាប្រាក់ចត្រាបាមិនខ្លាចឆ្នាំស័ករបស់បុណ្យភ័យគុណខ្មែរទេបាទឌឺថាដៃដូចរឿងស្រាលថាឆ្វេងដល់ស្ដាំទូចូលដល់ស្ដាំរបស់បុណ្យភ័យគុណខ្មែរថាឆ្វេងទៅមួយទៀតថាស្ដាំពីបុណ្យភ័យគុណខ្មែរដល់ទីមួយស្ទូចូលដល់ស្ដាំពីប្រាក់ចត្រាបវលចកុងស្ដាំចកុងស្ដាំរបស់បុត្រជ័យគុត3ចកុងទៀតក៏ផុតមែនប៉ុន្តែអាចឡើងចកុងបានក៏កាច់ផ្ដួលបាទនៅពីលើប្រាក់ចត្រាលោកអញ្ញាកដាប្រាប់បុត្រជ័យគុតខ្មែរថាបើកាច់ទៅដួលបានប៉ុន្តែហាមប៉ែងជើងខាងក្រោមបាទបាទស្ដាំរបស់ប្រជាជនទាត់ឆ្វេងសងពីបុត្រជ័យគុណខ្មែរសងវិញលឿនលឿនតាំងពីមួយនៅរឿងប្រយ័ត្នបាទរឿងប្រយ័ត្នច្រើនសម្រាប់អ្នកទាំងពីររឿងប្រយ័ត្នច្រើនព្រោះតាប្រកួតសំខាន់ប្រកួតសំខាន់ដល់ពីចូលដល់ស្ដាំពីបុត្រជ័យគុណខ្មែរថាស្ដាំតែប្រទេសវាយស្ដាំមកដល់ពីប្រជាត្រាដៃវែងប៉ុណ្ណេះស្ដាំពីបុត្រជ័យគុណខ្មែរដល់ស្ដាំមួយទៀតគាត់ស្ដាំសងពីប្រាក់ចត្រាចូលគ្រប់ផ្លូវស្ទូចូលអត់បានទាត់ទេបើតែប្រាក់ចត្រាបើគឺជាអ្នកទាត់ស្ដាំដល់ស្ដាំមកដល់សងស្ដាំវិញកម្ដរថែមមកជើងឆ្វេងទៀតតាមតាមតាមដល់ស្ដាំបោះជើងស្ដាប់កាច់រុញមកបាទបាន40វិនតុប40វិនសម្រាប់រិញមូលនេះគឺបាទមិនសូវជាយឺតដូចរិញ4ជ្រុងទេបាទគឺបាទទុកមករឿងរឹងរឹងប៉ុន្តែក៏មិនពិបាកដែរដល់ស្ដាំតុបឆ្វេងបោះឆ្កូស្ដាំចាប់ជើងមករិចផ្ដួលពីបុណ្យថៃគុណខ្មែរទឹកទី1រសាពេល22នាទីចុងក្រោយដល់ចុះតិចឆ្វេងបោះឆ្កូស្ដាំពីប្រាក់ចត្រាចូលចាប់ចកែពីបុណ្យថៃគុណខ្មែរផ្ដួលរិចផ្ដួលដួលទៅទាំងអញ្ញាកដាលទៀតបាទដើម្បីតាមត្រង់លោកអញ្ញាកដាលធ្វើការប្រមានលើកទី2ហាមផ្ទាស់ជើងលើកនេះបាទអូចូលទាត់ឆ្វេងដល់ស្ដាប់ចុងក្រោយទឹកទី2បាទទឹកទី2បុត្រថៃគុណខ្មែរបង្គោលក្រមបង្គោលគៀប្រាក់ចត្រាទឹកទី2បាទទឹកទី2នេះអាចនឹងស្វិតស្វាញកាត់តែខ្លាំងទាត់ខោទាត់ស្ដាប់សងបាទគុលទល់នឹងស្មងបាទជើងវែងវែងល្អណាស់ប្រាក់ចត្រាដល់ស្ដាប់ដល់ចុងដល់ស្ដាំបោះឆ្កងស្ដាំកាត់ទៅវិញពីប្រាក់ចត្រាមើលឲ្យបុត្រថៃគុណខ្មែរដួលគឺបើវិញលឿនដល់ស្ដាំពីបុត្រថៃគុណខ្មែរចាប់បានពី3ឆ្កងកែឆ្វេងទឹកឆ្វេងពីបុត្រថៃគុណខ្មែរដល់ស្ដាំពីបុត្រថៃគុណខ្មែរបោះឆ្កងសងចាប់ជើងមករុញដល់ស្ដាំដើមអូលេងគុណធុននៅក្នុងទឹកទី2បោះឆ្កងឆ្វេងវាយកាត់ឆ្វេងសងដល់ស្ដាំបោះឆ្កងស្ដាំពីប្រាក់ចត្រា
រាជត្រាជើងវែងវែងបោះជង្គង់ពុនថៃល្អដៃនាប់ឆ្វេងកាត់តាត្រាល់លោកជួងជង្គង់ស្ដាប់ដល់ស្ដាប់សងពីដៃបោះកែងចាប់បានជង្គង់ត្រង់នេះដល់ស្ដាប់ចាក់ឆ្វេងទប់ចូលចាប់អត់បានក្រហមពេញផ្ទៃមុខរៀងខ្លួនហើយទឹកទីនេះកាត់ដល់ផុតផ្វាយឆ្វេងស្ដាប់បោះជង្គង់ពីប្រាក់ចត្រាអប់អប់គ្រាជង្គង់លើកទៅលើកមកលោកអញ្ញាកណ្ដាលຕົកបាញ់ញែកមកកណ្ដាលវាយជាបន្តទៀតដើរចូលជ្រុំជើងដើរចូលដល់ឆ្វេងពួរទឹកបាត់គង់សពីប្រាក់ចត្រាបាត់គង់ពីប្រាក់ចត្រាពីជង្គង់រុញច្រានចេញជង្គង់ស្ដាប់ដល់ស្ដាប់កាត់ទៅវិញដល់ស្ដាប់បាត់ជង្គង់ឆ្វេងតាប់តាប់ដៃដូរជាមួយនឹងជង្គង់លើកឆ្វេងបបល់មួយជុំបាក់អ្នកទៀបៃដៃអ្នកពួរលេជង្គង់ចូលមកដល់ស្ដាប់ពីប្រាក់ចិត្តត្រាបៃស្ដាប់កាត់ទៅវិញជង្គង់ឆ្វេងសងជង្គង់ស្ដាប់ថែមញាតិពីលោកអញ្ញាកដាលត្រត់ស្វាយខ្លាំងមែនតើនៅក្នុងទឹកទី2ដល់ចូលពីប្រាក់ចិត្តបោះកែងឆ្វេងក៏ត្រត់ឆ្វេងកាត់មួយទៀតឆ្វេងសងពីពុនថៃគុណក្បាលលើកជង្គង់ទប់រៀកជាប់ចាប់ពីកែងជង្គង់ឆ្វេងលើកអាស្ដាំសងអប់ពីកែងជាប់ហើយកម្លាំងរៀងរៀងខ្លួនបន្ទាប់ពីសម្រុករៀងមួយប្រៅក្នុងទឹកទី2ស្ដាប់ទៅស្ដាប់មកបាត់គុំកាត់ជង្គង់ស្ដាប់សងជង្គង់ឆ្វេងតែមួយទៀតពីមុនដៃគុណខ្មែរលើកស្រាស្រាខាងឆ្វេងលោកជួនសំណាងញ៉ែដល់ចូលពីប្រាក់ចត្រាជុំតទៀតបោះជង្គង់ស្ដាប់ទាត់ឆ្វេងថែមមួយទៀតទាត់ខាងក្រោមមកត្រូវទាត់ស្ដាប់សងពីមុនដៃគុណខ្មែរវាយស្ដាប់ថែមមួយទៀតចាក់ឆ្វេងទប់ចូលចាប់ជាប់ទល់ជង្គង់លើកចោលលើកឡើងចាប់ចង្កេះបវលចាប់ចង្កេះបវល10វិនាទីក្នុងទឹកទី2ដើរចូលពីប្រាក់ចត្រាឆ្វេងពុទឹកដល់ឆ្វេងសរក្រោមចាប់បានចាប់ចង្កេះជង្គង់បវលលើកជើងឆ្វេងលើកជើងស្ដាំសងចាប់ទឹកទី2ទឹកទី3ដែរជាទឹកដាច់ព្រាត់បាទទឹកទី3ជាទឹកដាច់ព្រាត់បាទទឹកនេះឲ្យថាជាទឹកកាត់សក្តីតែម្ដងពីទឹកកន្លងមកឃើញថាស្វិតស្វាយយើងមិនទាន់ដឹងថាខាងណាមានព្រៀបយើងណឡើយទឹកបីនេះបើសិនជាណៅបាច់ដាច់បាទគឺអាចបើទោះទៀតយកបញ្ជើងស្ដាប់សងស្ដាប់ទៅវិញឆ្វេងស្ដាប់ទល់ជង្គង់ទៅមកទៅមកជង្គង់ស្ដាប់សងជង្គង់ស្ដាប់សងទៅវិញទាញបបោបោះជង្គង់ឆ្វេងរុះកែងស្ដាប់សងកែងស្ដាប់សងបោះជង្គង់ស្ដាប់អបគ្រាជាប់ជង្គង់ឆ្វេងសងទៅវិញអូនទឹកចុងក្រោយដើរចូលតិចតិចដើរចូលតិចតិចពីប្រាក់ចត្រាទាត់ស្ដាំខាងក្រោមទាត់ស្ដាំសងពីបុនថៃគុណខ្មែរញ៉ាតិចតិចទាត់ស្ដាំតាមលោកជង្គង់ជង្គង់ឆ្វេងចាប់គ្រាកចង្កេះជាប់ចាប់គ្រាកចង្កេះជាប់ជង្គង់ឆ្វេងទឹកបីជាទឹកចុងក្រោយរបស់អ្នកទឹកពីរវាយផលប្រយ័ត្នផលទប់ស្ដាំថយផុតពីប្រាក់ចត្រាធាក់ឆ្វេងទប់ពីមុនថៃគុំបាញ់ធាក់ស្ដាំទប់ថែមមួយទៀតគាត់ស្ដាំមកដល់ពីប្រាក់ចត្រាញាក់ឆ្វេងអត់ដល់គេទាត់ចូលចុងជើងបន្តិចតាមពីប្រាក់ចត្រាតិចៗទៅវិញវាយពួរទឹកដល់ស្ដាំបោះជង្គង់ស្ដាំសងដល់ស្ដាំចូលពួរទឹកពីមុនថៃគុំខ្មែរគាត់ស្ដាប់ពីប្រាក់ចន្ទ្រាដល់ស្ដាំសងចាប់ចង្កេះជាប់ជង្គង់ឆ្វេងចាប់ប្រាក់ចន្ទ្រាព្យាយាមរមូល
បុនថៃគុំក្បាលព្យាយាមបាសក្រិបជាប់តែម្ដងមិនឲ្យរើរួចលោកអាញាកដាសម្រួលទៅកដាលវាយជាបន្តទៀតដាល់ស្ដាំពីបុនថៃគុំក្បាលអោប6ពីប្រជាជនគុំឆ្វេងកាច់រមូលបាព្យាយាមបាបង្វិលដល់មួយនាទីចុងក្រោយជាប់ស្ដាំពីប្រជាត្រាខាងក្រោមចាក់ឆ្វេងទុកចាប់ជើងបានដាល់ស្ដាំសងអោបជគុំឆ្វេងចូលចង្កេះបែត្រង់នេះអោបចង្កេះជាប់បែមកពីខាងក្រោយដល់ចុងក្រោយដល់ដល់ណានឹងក្លាយជាម្ចាស់ពៀនគាត់ស្ដាំគាត់ទាត់ស្ដាំពីបុនថៃគុណក្មៅអូបាទទាត់ចូលដល់កតែម្ដងប៉ុន្តែប្រជាត្រានៅតែរឹងមាំបាទមួយជើងនេះបាទអ្នកទៀបទាត់អ្នកខ្ពស់បាទចូលប្លត់ឲ្យប្រជាត្រាព្យាយាមចូលបោះជើងឆ្វេងថតទៅស្ដាំតែមួយទៀតលើកជើងមកចូលចាប់ឆ្វេងគុកស្ដាំសងដុលអាស្ដាំមកវិញមួយមួយពីបុនថៃគុណវ៉ែប្រជាត្រាទាត់ជើងក្រោមស្ទូចូលតិចតិចពីបុនថៃគុណខ្មែរតាមមកឆ្វេងចូលចុងជើងបន្តិចតាចូលទាត់ស្ដាំមកដល់ទាត់ស្ដាំសងវិញចិលោឆ្វេងចាប់ទី3អត់ដល់គ្រប់ដូចគ្នាណាមកចាប់ពៀនបាទយើងទៅមើលរូបភាពខាងការប្រកួតទុកទី3នេះកាន់តែស្វិតស្វាញបាទឆាកមកចិត្តត្រាស់បាទទាត់ចូលខាងលើប៉ុន្តែពាក់កណ្ដាលទឹកបាញ់មិញប៊ុនតៃគុណប៉ាក់ក៏ទាត់សងទៅវិញត្រង់នេះលោកជង្គង់មក3ទឹកវិញសម្រាប់គូម៉ារ៉ាតុងវគ្គបដាច់ព្រាត់ខៀវឬក៏ក្រហមបងកុខៀវប្រជាត្រាឈ្នះកន្លងទៅលើប្រជាត្រាបោះសាទរមួយមកបាទសម្រាប់ជើងឯកនឹងទទួលបាននៅទឹកប្រាក់បន្ថែមពីលើពានគឺចំនួន4លានរៀល